អប្រសាណាក្រសួងអប់រំនៅតែបន្តលើកកម្ពស់គុណភាពអប់រំនឹងការប្រឡងឌីប្លូមនិងបាក់ឌុបបងប្អូនជាទីគោរពរាប់អានក្រសួងអប់រំនៃព្រះរាជាណាចក្រកម្ពុជាបាននៅពេលថ្មីថ្មីនេះបន្តពីមានកិច្ចការងារប្រជុំបានរួចរាល់បានធ្វើការពិភាក្សាចំពោះការប្រឡងឌីប្លូមនិងបាក់ឌុបហើយនៅក្នុងករណីនេះផងដែរបាទសូមសាសានុសិស្សទាំងអស់បាទលោកចាប់ផ្ដើមបាទប្រឹងប្រែងរៀនសូត្រពីព្រោះពេលវេលាបាននឹងកើតឡើងនៅក្នុងពេលខាងមុខពីព្រោះថានៅពេលបច្ចុប្បន្ននេះការបង្រៀនតាមអនឡាញនៅតែមានហើយការបង្រៀនតាមអនឡាញនេះគឺដើម្បីផ្ដល់ឱកាសឲ្យសិស្សានុសិស្សបាទឆាប់ចេះនិងឆាប់យល់ហើយនៅក្នុងករណីប្រឡងឌីប្លូមក៏ដូចជាបាក់ឌុបនៅពេលខាងមុខនឹងធ្វើការរៀបចំឡើងលោករស់សូវិចាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោកបានមានប្រសាសន៍នៅក្នុងថ្ងៃទី23ខែឧសភាថាក្រសួងនៅតែបន្តលើកកម្ពស់គុណភាពអប់រំនិងគុណភាពប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឌីប្លូមនិងការប្រឡងមធ្យមសិក្សាទុតិយភូមិបាក់ឌុបដដែលដើម្បីឆ្លើយតបទៅនឹងតម្រូវការសិក្សានៅក្នុងបរិបទ COVID ការលើកឡើងរបស់អ្នកនាំពាក្យក្រសួងអប់រំនេះជាការឆ្លើយតបជាមួយនឹងការព្រួយបារម្ភរបស់វិស័យឯកជននិងមាតាបិតាសិស្សដែលមានកូនចៅត្រៀមប្រឡងឌីប្លូមនិងបាក់ឌុបនៅឆ្នាំ2021គណៈការបោះប្រឡងកាលពីឆ្នាំ2020កន្លងទៅប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោបានសម្រេចឲ្យបេក្ខជនប្រឡងឌីប្លូមដែលមិនបានចូលប្រឡងនិងបេក្ខជនប្រឡងធ្លាក់បាននឹងបេក្ខជនដែលបានដាក់ពាក្យប្រឡងបាក់ឌុបទាំងអស់ឲ្យជាប់ដោយស្វ័យប្រវត្តិដោយមិនចាំបាច់ឆ្លងការប្រឡងបាទដោយសារតែវិបត្តិ COVID លោកហេងវណ្ដាប្រធានក្រុមប្រឹក្សាភិបាលនិងសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជាលោកបានសម្ដែងនៅការប្រួយបារម្ភពីការបដិឆេទនៃការបាទធ្វើដំណើរការប្រឡងឌីប្លូមនិងការប្រឡងបាក់ឌុបលោកបានមានប្រសាសន៍ថាតកតងជាមួយនឹងការបដិឆេទនៃការប្រឡងឌីប្លូមនិងការប្រឡងបាក់ឌុបនេះគឺជាកង្វល់របស់វិស័យឯកជនតែម្ដងហើយបញ្ហាបើកថ្នាក់ឡើងវិញគឺជារឿងមួយដែលបច្ចុប្បន្នវាមិនសូវជាចោតបាទប៉ុន្មានទេព្រោះយើងកំពុងតែរៀនតាមអនឡាញអញ្ចឹងនិរន្តរភាពចេះតែដំណើរការទៅមុខបាទជាលំដាប់លោកក៏បានបន្តថាប៉ុន្តែចំណុចការបដិឆេទនៃការប្រឡងឌីប្លូមនិងបាក់ឌុបគឺជារឿងសំខាន់មួយទៀតព្រោះថាការបដិឆេទបាទប្រឡងឌីប្លូមនិងបាក់ឌុបនេះគឺជាកត្តាធ្វើឲ្យនិរន្តរភាពបាទឆ្នាំសិក្សាឲ្យមានជាលំដាប់បាទទៅតាមការបដិឆេទឲ្យបានច្បាស់លាស់ផងដែរលោកបានបញ្ជាក់បន្ថែមទៀតថាបើសិនជាយើងខ្លាចខូវីដផងរៀនតាមអនឡាញផងរៀនទាំងផិតភ័យផងនឹងធ្វើឲ្យឆ្នាំសិក្សាការបរិច្ឆេទប្រឡងឌីប្លូមនិងបាក់ឌុបมันមានភាពច្បាស់លាស់អាហ្នឹងកាន់តែធ្ងន់ធ្ងរបន្ថែមទៀតព្រោះថាការបរិច្ឆេទនៃសម័យការប្រឡងទាំងពីរជាកត្តាស្លាប់នឹងរស់នៃនិរន្តរភាពនៃឆ្នាំសិក្សាលោករស់សូវិចាលោកបានមានប្រសាសន៍បញ្ជាក់ថាចំពោះការប្រឡងឌីប្លូមនិងបាក់ឌុបនេះក្រសួងអប់រំនឹងជម្រាបជូនពេលក្រោយប៉ុន្តែចំពោះមុខនេះគឺបាទសូមគ្រប់ភាគីពាក់ព័ន្ធជាពិសេសមេដាបៃតាសសានុសិស្សបាទមេតាបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការ3ការពារ3កុំយ៉ាងណាក៏ដោយលោករស់សូវិចាលោកបានបញ្ជាក់ថាក្រសួងអប់រំលោកបានលើកទឹកចិត្តសសានុសិស្សនិងបេក្ខជនប្រឡងទាំងអស់បន្តខិតខំប្រឹងប្រែងរៀនសូត្រតាមអនឡាញនិងថែរក្សាសុខភាពនិងគាំទ្រគ្នាទៅវិញទៅមកគណៈកម្ពុជានិងពិភពលោកកំពុងតែប្រឈមកូវីដនៅឡើយលោករស់សូវិចាលោកបានបញ្ជាក់បន្ថែមនៅក្នុងនេះក្រសួងអប់រំយុវជននិងកីឡានៅតែបន្តលើកកម្ពស់គុណភាពអប់រំនិងគុណភាពប្រឡងដើម្បីឆ្លើយតបទៅនឹងតម្រូវការសិក្សានៅក្នុងបរិបទ COVID ផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តទៀតសូម Subscribe និង Like